ទស្សនិកជនជាទីមេត្រីអ្នកជំងឺ COVID-19 ថ្មីម្នាក់ទៀតហើយបានបាត់បង់ជីវិតគណៈរកឃើញឆ្លងជាង 2,000 ករណីក្នុងរយៈពេល24ម៉ោងកន្លងទៅដូចគ្នានៅទូទាំងប្រទេសសង្ហបុរីនាថ្ងៃប្រហ័សទី17ខែវិច្ឆិកាឆ្នាំ2022សង្ហបុរីបានរាយការណ៍ពីករណីឆ្លងជំងឺ COVID-19 ថ្មីចំនួន 2,088 ករណីនិងមានករណីស្លាប់ថ្មីបន្ថែមម្នាក់ទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2022បូកបញ្ចូលតួលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 នៅក្នុងប្រទេសសង្ហបុរីសរុបកើនដល់ 2,148,794 ករណីដែលក្នុងនោះស្លាប់1,599នាក់